លោកសិនចាងមូអគ្គនាយកនៃធនាគារភ្នំពេញពាណិជ្ជ PPC Bank បានមានប្រសាសន៍ការពីល្ងាចថ្ងៃទី12ខែកញ្ញានេះនៅទីស្នាក់ការធនាគារភ្នំពេញពាណិជ្ជ PPC Bank ថាកម្មវិធីពិសេសនេះធ្វើឡើងដើម្បីផ្តល់ឱកាសលើកទឹកចិត្តឲ្យសមាជិកក្រុមគ្រួសារពលករនៅប្រទេសកូរ៉េមានឪពុកម្តាយប្រពន្ធកូនសរុប11នាក់បានជួបជុំគ្នាក្រោយពីបែកគ្នាអស់រយៈពេលយ៉ាងយូរដែលក្រុមគ្រួសារខ្លះមានរហូតទៅដល់4ឆ្នាំដែលពួកគេមិនបានជួបគ្នាសោះលោកបញ្ជាក់ថាឱកាសនេះពួកគាត់ទាំងអស់ក៏នឹងទទួលបានការទទួលខុសត្រូវលើការធានារ៉ាប់រងទាំងស្រុងទៅលើថ្លៃធ្វើដំណើរការស្នាក់នៅនិងអាហារនៅទីនោះដោយបូករួមទាំងការធ្វើទស្សនកិច្ចដំណើរកម្សាន្តរយៈពេល5ថ្ងៃក្រៅពីនេះក៏មានកម្មវិធីផ្លាស់ប្ដូរវប្បធម៌ដែលរៀបចំដោយធនាគារឈុនបុកនៅប្រទេសកូរ៉េជាអ្នករៀបចំរ៉ាប់រងទាំងស្រុងផងដែរលោកបញ្ជាក់ដែរថាសម្រាប់លក្ខខណ្ឌដែលអាចទទួលបានឱកាសនេះគឺពលករនៅប្រទេសកូរ៉េគាត់ត្រូវប្រើប្រាស់សេវាកម្មរបស់ធនាគារឈុនបុកហើយអ្វីដែលជាគោលបំណងសំខាន់គឺការជួបជុំមួយដ៏រំភើបដែលកន្លងទៅធនាគារធ្លាប់ផ្ដល់អាទិភាពសម្រាប់ក្រុមគ្រួសារដែលបែកគ្នាយូរដូចជាករណីប្រពន្ធម្នាក់នៅកម្ពុជាដែលទើបនឹងរៀបការជាមួយនឹងស្វាមីដែលជាជនជាតិខ្មែរដូចគ្នាហើយបានធ្វើដំណើរទៅធ្វើការនៅប្រទេសកូរ៉េវិញក្រោយរៀបការរួចថ្មីថ្មីអ្នកនាងលេងចន្ទធូដែលមានស្វាមីជាពលករផ្នែកគ្រឿងបន្លាស់រថយន្តនៅប្រទេសកូរ៉េបានបញ្ជាក់ថាអ្នកនាងបានបាយស្វាមីអស់រយៈពេល3ឆ្នាំមកហើយហើយពេលនេះអ្នកនាងនិងកូនប្រុសពិតជារំភើបដែលទទួលបានឱកាសចេញទៅជួបមុខស្វាមីនិងឪពុកដែលបាយគ្នាជាយូរមកហើយព្រោះតែស្វាមីមានកាតព្វកិច្ចធ្វើការងារចិញ្ចឹមគ្រួសារ។